សូមជម្រាបសួរអ្នកទាំងគ្នាជួបគ្នាម្ដងទៀតហើយវគ្គ2យើងពីការប្រប្រាធួរអូខេយើងចូល PowerPoint របស់យើងអញ្ចឹងSession ទី1ខ្ញុំចង់និយាយអំពី Interface Induction បានថាខ្ញុំរៀន Interface ទាំងអស់នៅក្នុងPhotoshop ណាអញ្ចឹង interface តើមានអីខ្លះចុះយើងចូលផ្នែកទី1នេះ interface នេះអត្ថន័យតើ Adobe Photoshop មានន័យយ៉ាងដូចម្ដេចអញ្ចឹង Adobe Photoshop គឺជាកម្មវិធីមួយដែលត្រូវបានប្រើប្រាស់យ៉ាងទូលំទូលាយសម្រាប់ការកែរូបភាពនិងរចនាក្រាហ្វិកនិងសិល្បៈ Digital វាធ្វើឲ្យការប្រើប្រាស់របស់យើងងាយស្រួលក្នុងការបង្កើតមានភាពបត់បែនតាមដំណើរការ design និងកែសម្រួលក៏ដូចជាផ្ដល់នៅឧបករណ៍កែសម្រួលដ៏មានសុពលភាពនិងសមត្ថភាពនៃអ្វីៗគ្រប់យ៉ាងសម្រាប់យើងក្នុងការធ្វើអ្វីមួយដូចជាធ្វើ banner ឬក៏ poster ក្នុង Facebook ក៏បានបាទអូខេឥឡូវយើងចូលដល់គេហៅថា panel workspace inAdobe Photoshop អញ្ចឹងតើ panel workspace in Adobe Photoshop គឺមានអីខ្លះអញ្ចឹងគេបែងចែកជាទាំងអស់ជុំសិន1 2 3 4 5 6 7 8 9ចែកជា9 panel អញ្ចឹងអាខាងលើខាងនេះគេហៅថា application bar ហើយបន្ទាប់ពីមានពាក្យ file editimage layer គេហៅថា menu bar ហើយបន្ទាប់ពីខាងក្រោមហ្នឹងគេហៅថា option bar ហើយកន្លែងនេះគេហៅថា select workspace button អញ្ចឹងខ្ញុំនឹងបញ្ជាក់មួយមួយបន្ទាប់ពីយើងដំណើរការដូចជា workspace toolbox ហើយនឹង expand pan អូខេអញ្ចឹងយើងចូលផ្ទាំងរបស់យើងអញ្ចឹងខ្ញុំបង្កើត document ថ្មីមួយហើយខ្ញុំដាក់ឈ្មោះអូខេខ្ញុំរើស print ខ្ញុំមកកំណត់ size ទេខ្ញុំយក A4 ហើយខ្ញុំអូខេបងប្អូនមិនបាច់ត្រូវ A4 ទេអ្នកនេះអាចកំណត់ទៅព្រោះបើសិនជា computer របស់អ្នកតូចអ្នកអាចកំណត់ជា pixel អាច100 1080 គុណនឹង720អូខេយើងយកប៉ុណ្ណឹង solution យើងអាចត្រូវយក72ហើយ color យើងឲ្យ2សម្រាប់ឲ្យយើងប្រើប្រាស់ទី1 RGB ហើយនឹង CMYK ហើយ CMYK ហ្នឹងយើងប្រើសម្រាប់យើងធ្វើសម្រាប់ printing ហើយនេះសម្រាប់ web បាទឥឡូវខ្ញុំធ្វើសម្រាប់ web នឹងអូខេខ្ញុំ create ហើយបដិចង់អូខេយើងបានដឹងហើយថាយើងមាន panel អ្វីខ្លះនៅក្នុងកម្មវិធី Photoshop អញ្ចឹងអាខាងនេះគេហៅថា toolbox ដែលវាមានទូនាទីសំខាន់មែនតើបើយើងអត់ប្រើអត់ដឹងរបៀបនៃការប្រើប្រាស់វាហើយអាស៊ូមអោពណ៌នេះគេហៅថា workspace ជាផ្ទាំងពណ៌សនេះជាផ្ទាំងដែលយើងក្តាស់កែដែលយើងត្រូវធ្វើហើយអាខាងលើនេះគេហៅថា option bar ដែលយើងដែលមានទូនាទីក្នុងការស្វែងរកឬក៏បាត់ធួរណាមួយបាត់ option ណាមួយអូខេខាងលើនេះគឺជាគេហៅថា option bar ឧទាហរណ៍ tool នេះមួយបើយើង select tool brush មួយវានឹងបដូរ function មុខងារវាមួយមួយហើយក្នុងនេះគេហៅថាប្រភេទ tool collapse or expand bar expand យីចង់វាមានទូនាទីសំខាន់ហើយអូខេហើយយើងមានប៉ុណ្ណឹងចាំយើងចូលវគ្គក្រោយទៀតអរគុណច្រើន